វាយឺតហើយម៉ាក់នឹងប៉ាយើងត្រូវត្រឡប់ទៅទីក្រុងវិញមុនពេលល្ងាចខ្ញុំនឹងត្រឡប់មកវិញជួបអ្នកទាំងអស់គ្នានៅពេលដែលខ្ញុំមានពេលប៉ាក់បយឺតលើផ្លូវមិនថាខ្ញុំត្រឡប់មកផ្ទះយឺតប៉ុណ្ណាទេសូមប្រាប់យើងឲ្យដឹងថាអ្នកមានសុវត្ថិភាពមួយវិញទៀតខ្ញុំដាក់ផ្លែប៉េះដែលទើបបេះថ្មីទាំងអស់នៅក្នុងដើមរបស់អ្នកប្រសិនបើអ្នកមិនអាចញ៉ាំវាឲ្យអស់បានទេសូមចាំថាត្រូវដាក់វានៅក្នុងទូទឹកកកស្ត្រីចំណាស់ឲ្យឈប់រអ៊ូតំទៅជាងហូប្រញាប់ត្រឡប់មកវិញកុំយឺតសម្រាប់ការងារថ្ងៃស្អែកអ្នកទាំងពីរកំពុងធ្វើបានល្អនៅក្នុងទីក្រុងម៉ាក់របស់អ្នកនិងខ្ញុំមានអ្វីគ្រប់យ៉ាងដែលយើងត្រូវការនៅក្នុងភូមិកុំបារម្ភពីយើងអីខ្ញុំដឹងហើយម៉ាក់និងប៉ាយើងកំពុងចាក់ចេញឥឡូវនេះលោកវ៉ងជៀងហ្គោប្រសិនបើអ្នកហ៊ានបើកឡានរបស់អ្នកចូលទៅក្នុងទីក្រុងថ្ងៃនេះចូលយើងជួបគ្នានៅការិយាល័យកិច្ចការស៊ីវិលនៅព្រឹកស្អែកនេះជាទីបញ្ចប់នៃពិភពលោកលីស៊ីវយ៉នឯងមានបញ្ហាអ្វីហេតុអ្វីបានជាអ្នកដកស៊ីមកាត់របស់ខ្ញុំចេញខ្ញុំចិត្តឈួតហើយវ៉ាងជៀនគូខ្ញុំកំពុងសួរអ្នកថាតើអ្នកបានត្រឡប់ទៅស្រុកកំណើតរបស់អ្នកវិញដើម្បីជួបឪពុកម្ដាយរបស់អ្នកជាលើកចុងក្រោយនៅពេលណាលើកចុងក្រោយដែលខ្ញុំបានត្រឡប់មកវិញគឺកាលពីឆ្នាំមុនសម្រាប់ពិធីបុណ្យឆេងមីងដើម្បីទៅទស្សនាភ្នូចុះលើកចុងក្រោយវិញវាជាបុណ្យចូលឆ្នាំចិនកាលពីឆ្នាំមុនវាដោយសារតែខ្ញុំត្រឡប់មកវិញតិចជាញឹកញាប់ខ្ញុំបានធ្វើវាទាំងអស់សម្រាប់គ្រួសារនេះ5ឆ្នាំចាប់ពីឆ្នាំ2021ដល់បច្ចុប្បន្នអ្នកទើបតែត្រឡប់មកវិញបាន5ដងប៉ុណ្ណោះរាល់ពេលដែលអ្នកចាក់ចេញអ្នកតែងតែនិយាយថាអ្នកនឹងត្រឡប់មកវិញនៅពេលដែលអ្នកមានពេលក្នុងរបស់ប៉ាកង់ដូចធ្នូអ្នកឃើញទេសក់របស់ម៉ាក់ប្រែជាពណ៌ទាំងស្រុងតើអ្នកបានរាប់ពួកគេហើយឬនៅតើអ្នកបានកញ្ញាហើយឬនៅថាតើរយៈពេល5ឆ្នាំទៀតដែលពួកគេអាចរងចាំអ្នកបានប៉ុន្មានដងទៀតអ្នកគិតថាខ្ញុំចង់រវល់មែនទេកិច្ចប្រជុំគម្រោងថ្ងៃស្អែកគឺមានសារៈសំខាន់ខ្លាំងណាស់ចំពោះការឡើងឋានៈរបស់ខ្ញុំការជប់សម្រាប់នឹងបណ្ដាលឲ្យមានការកាត់ប្រាក់ចំនួន3,000 យន់ប្រសិនបើខ្ញុំបាត់បង់អតិថិជនខ្ញុំនឹងត្រូវបណ្ដេញចេញពីតំណែងជាអ្នកគ្រប់គ្រងតើក្រុមគ្រួសារខ្ញុំនឹងញ៉ាំអ្វីប្រសិនបើខ្ញុំឈប់លោកវ៉ងជៀងហ្គោគ្រាន់តែរក្សាតំណែងអ្នកគ្រប់គ្រងនិងប្រាក់ខែ3,000 យន់របស់អ្នកទៅក្រៅពីការងារតើអ្នកនៅតែខ្វល់ពីគ្រួសាររបស់អ្នកទេយប់មិញអូនបានញ៉ាំអាហារពេលល្ងាចជាមួយប៉ាដាក់អាហារនៅលើចានរបស់អ្នកដៃស្ដាំរបស់ខ្ញុំញ័រខ្លាំងរហូតដល់ខ្ញុំមិនអាចកាន់សាច់មួយដុំបានហើយវាក៏ធ្លាក់មកលើតុគាត់ខ្លាចអ្នកឃើញដូច្នេះគាត់បានលួចរើសវាឡើងហើយស៊ីវាដោយខ្លួនឯងតើអ្នកបានកត់សម្គាល់ទេប៉ាទើបតែចាស់ទៅវាមិនមែនជារឿងធម្មតាទេដែលដៃរបស់អ្នកញ័រពី3ដងព្រឹកនេះម៉ាក់មិនអាចកាន់ម្ជុលរមៀននំប៉័ងបានត្រឹមត្រូវទេវាត្រូវចំណាយពេល3ដងដើម្បីរមៀននំផេនខេកមួយចេញហើយវានៅតែបែកខ្ទេចខ្ទីតើអ្នកបានកត់សម្គាល់ទេថាអ្នកខឹងនឹងខ្លួនឯងខ្ញុំគិតថាម៉ាក់មានបញ្ហាខ្នងនឹងជើងរ៉ាំរ៉ៃប៉ុន្តែថ្ងៃនេះប៉ាបាននិយាយថាគាត់ឈប់ជក់បារីបន្ទាប់ពី40ឆ្នាំតើអ្នកដឹងទេថាហេតុអ្វីពីព្រោះប៉ាបានទៅក្រុងកាលពីខែមុនហើយត្រូវបានគេធ្វើរោគវិនិច្ឆ័យថាមានដុំពុកមួយនៅក្នុងសួតរបស់គាត់អ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺសាច់ដុំភ្លៅនិងសាច់ដុំគូតរបស់ប៉ាបានចុះខ្សោយយ៉ាងខ្លាំងខ្ញុំមិនអាចដើរជំហានធំបានទេឥឡូវនេះសូម្បីតែពេលអង្គុយចុះដើម្បីក្រោកពីបង្គន់ក៏ដោយអ្នកត្រូវកាន់ជញ្ជាំងឲ្យជាប់គ្រូពេទ្យបានប្រាប់ខ្ញុំឲ្យទៅពិនិត្យតាមដានឲ្យបានឆាប់តាមដែលអាចធ្វើទៅបានប៉ាខ្លាចធ្វើឲ្យអ្នកខឹងខ្ញុំខ្លាចរំខានដល់ការងាររបស់អ្នកខ្ញុំនឹងរក្សាវាពីអ្នកមិនថាមានរឿងអ្វីក៏ដោយប៉ាមានដុំពុកនៅលើសួតរបស់គាត់ជើងនិងបាតជើងរបស់ខ្ញុំក៏ខ្សោយដែរតើអ្នកដឹងរឿងនេះដោយរបៀបណាព្រោះនៅក្នុងក្រសែភ្នែករបស់អ្នកគ្មានអ្វីលើសពីការងារនិងលុយកាក់នោះទេឪពុកម្ដាយខ្ញុំមិនហ៊ានប្រាប់យើងថាពួកគេឈឺទេខ្ញុំគ្រាន់តែខ្លាចធ្វើឲ្យអ្នកខឹងមើលខ្ញុំយកអ្វីចេញពីក្រោមតុក្បែរក្រែរបស់ប៉ាបានទៅយករបស់នេះដោយខ្លួនឯងនៅមជ្ឈមណ្ឌលកែច្នៃឡើងវិញជើងរបស់ប៉ាខ្សោយណាស់នៅយប់នោះបន្ទាប់ពីយើងងុយគេងគាត់បានអង្គុយតែម្នាក់ឯងនៅលើគែមក្រែខាំថ្មិញហើយទាញខ្សែកៅស៊ូយ៉ាងអស់សង្ឃឹមដើម្បីវឹកហាត់ជើងរបស់គាត់ខ្សែកៅស៊ូបានបាក់យប់មិញស្នាមបង្ហូរឈាមមួយបានលេចឡើងនៅលើផ្លូវរបស់ប៉ានៅពេលគាត់ដេកនៅទីនោះគាត់បានប្រាប់ខ្ញុំអំពីឈីយួនកុំប្រាប់ជៀនគូប៉ាខ្លាចថាថ្ងៃណាមួយគាត់នឹងដេកលើក្រែហើយខ្លាចជាបន្ទុកដល់កូនប្រុសខ្ញុំប៉ាកំពុងលេងសើចជាមួយរឿងនេះក្នុងបន្ទប់គាត់ក៏បានកាត់ជើងរបស់គាត់ដែរហេតុអ្វីខ្ញុំមិនដឹងអ្វីទាំងអស់មានច្រើនណាស់ដែលអ្នកមិនដឹងប្រសិនបើអ្នកបើកឡានចេញទៅថ្ងៃនេះហើយត្រឡប់ទៅទីក្រុងវិញដើម្បីបន្តធ្វើជាអ្នកគ្រប់គ្រងធំរបស់អ្នកបើថ្ងៃណាមួយប៉ាដួលហើយមិនអាចក្រោកឡើងវិញបានតើអ្នកអាចទៅសោកស្ដាយណែណាប៉ាមានដុំពុកនៅលើសួតរបស់ប៉ាហេតុអ្វីបានជាអ្នកលាក់វាពីខ្ញុំខណៈពេលដែលជើងរបស់អ្នករងរបួសយ៉ាងធ្ងន់ធ្ងរបែបនេះជៀនគូហេតុអ្វីបានជាអ្នកត្រឡប់មកវិញកុំស្ដាប់ពាក្យមិនសមហេតុផលរបស់ប្រពន្ធអ្នកជើងរបស់ប៉ាល្អណាស់មើលប៉ានៅតែអាចដើរបានយ៉ាងវែងការធ្វើជាអ្នកគ្រប់គ្រងនៅក្នុងទីក្រុងមិនងាយស្រួលទេប្រញាប់ត្រឡប់ទៅក្រុងវិញសម្រាប់កិច្ចប្រជុំកុំឲ្យវារំខានដល់ការងាររបស់អ្នកប៉ាកុំបង្ខំខ្លួនឯងអីអ្នកគ្រាន់តែជន់ជើងប៉ាឲ្យបាក់វាដោយព្យាយាមធ្វើពុតជាគ្មានអ្វីកាត់ឡើងហេតុអ្វីបានជាអ្នកធ្វើបែបនេះជើងរបស់អ្នកគឺបែបនេះតើអ្នកកំពុងធ្វើពុតដើម្បីអ្វីវ៉ាងជៀនគូអ្នកមិនទាន់យល់ទេទាញចិញ្ចៀនចេកដើម្បីវឹកហាត់ជើងរបស់អ្នកវាមិនមែនគ្រាន់តែខ្ញុំខ្លាចធ្វើឲ្យអ្នកខឹងនោះទេវាដោយសារតែអ្នកបាននិយាយអ្វីមួយតាមទូរស័ព្ទដោយចៃដន្យអាកាលពីខែមុនខ្ញុំនឹងនាំគាត់ត្រឡប់ទៅស្រុកកំណើតវិញដើម្បីរៀនជិះកង់នៅពេលគាត់មានអាយុ10ឆ្នាំជាអកុសលជើងរបស់ប៉ាមិនល្អទេចៅប្រុសដែលខ្លាចមិនអាចត្រឡានរបស់គាត់បានដោយសារតែពាក្យមួយឃ្លានេះតែប៉ុណ្ណោះប៉ាខ្លាចថាគាត់មិនអាចចិញ្ចឹមកូនប្រុសរបស់អ្នកនាពេលអនាគតបានទេហើយគាត់ខ្លាចធ្វើឲ្យចៅប្រុសរបស់គាត់ខកចិត្តគាត់អង្គុយស្ងាត់លើកែមក្រែរាល់យប់គាត់ខំថ្មិញហើយទាញចិញ្ចៀនកៅស៊ូដែលទ្រុឌទ្រោមនោះចេញដោយអស់ពីកម្លាំងរបស់គាត់បានដួលទៅលើដីហើយប្រាប់ខ្ញុំកុំឲ្យប្រាប់អ្នកជីយួនកុំប្រាប់ជាងយោប៉ាប្រកាសជានឹងធ្វើការលើជើងរបស់គាត់កំពុងរងចាំថ្ងៃកំណើតរបស់ចៅប្រុសប៉ារួចចង់ជួយគាត់ជិះកង់ដោយផ្ទាល់ប៉ាខ្ញុំជាមនុស្សល្ងងម្នាក់ខ្ញុំជាសត្វតិរច្ឆានសម្រាប់គម្រោងដ៏ល្ងងខ្លៅមួយខ្ញុំមិនដឹងថាអ្នកខំថ្មិញហើយស៊ូទ្រាំនឹងការជឿចាប់ដើម្បីចៅប្រុសរបស់អ្នកទេឈួតគម្រោងនឹងបំផ្លាញបទពិសោធន៍ខ្ញុំមិនចាក់ចេញទេថ្ងៃនេះខ្ញុំមិនទៅណាទេជៀនគូប៉ាគ្មានប្រយោជន៍ទេ
ខ្ញុំមិនអាចជួយអ្នកច្រើនទេប៉ាគ្រាន់តែចង់រស់នៅជីវិតដែលមានស្ថិរភាពសម្រាប់រយៈពេល2-3ឆ្នាំទៀតខ្ញុំផ្ទាល់អាចជួយចៅប្រុសរបស់ខ្ញុំជិះកង់បានប៉ាត្រូវទៅជួបគ្រូពេទ្យប៉ានឹងនាំកូនទៅមន្ទីរពេទ្យខេត្តនៅព្រឹកស្អែកចូលយើងព្យាបាលជើងរបស់អ្នកចាប់ពីពេលនេះទៅកូនប្រុសរបស់អ្នកនឹងហ្វឹកហាត់ជាមួយអ្នកជារៀងរាល់ថ្ងៃប៉ាសូមអង្គុយចុះយើងនឹងមិនប្រើខ្សែកៅស៊ូចាស់ដែលមានលំនាំស្អាតទាំងនោះទៀតទេខ្ញុំបានយកខ្សែរឹតជើងដែលមានជំនាញវិជ្ជាជីវៈនេះមកជូនអ្នកបើទុននិងរលោងរបស់ជីយួនពិតជាល្អសម្រាប់ការហ្វឹកហាត់ជើងប៉ាស្ដាប់ខ្ញុំជើងរបស់ប៉ាខ្សោយណាស់ការលំបាកក្នុងការអង្គុយវាមិនមែនជាកង្វះជាតិកាល់ស្យូមទាល់តែសោះវាបណ្ដាលមកពីភាពចាស់ជរានិងការបាត់បង់សាច់ដុំនៅត្រង់គូទនិងភ្លៅការដើរលេងក្នុងឧទ្យាននឹងមិនបង្កើតកម្លាំងសាច់ដុំទេប៉ាឲ្យកូនចង់ឲ្យជើងរបស់ប៉ាប្រើបាន20ឆ្នាំទៀតការហ្វឹកហាត់ធន់ទ្រាំជើងគឺចាំបាច់នេះងាយស្រួលណាស់អ្នកអាចហាត់ពេលអង្គុយលើកៅអីនៅផ្ទះបានអ្នកអាចដាក់ខ្សែរឹតនៅផ្នែកខាងក្នុងជង្គង់របស់អ្នកដូចខ្ញុំដែរលើកកែងជើងរបស់អ្នកបន្តិចទ្រង់ចេញពុះចូលប្រើកម្លាំងជើងទាំងមូលរបស់អ្នកដើម្បីច្របាច់ចូលទៅខាងក្នុងសង្កត់ដង្កៀបរយៈពេល3វិនាទីនៅកន្លែងដែលវាមិនអាចច្របាច់បានទៀតហេខ្ញុំកំពុងដាក់វាចូលអូស៊ីវៀនហេតុអ្វីបានជាខ្ញុំមានអារម្មណ៍ថាមានចរន្តទឹកក្តៅវណ្ណហូរឡើងលើពីផ្លូវខាងក្នុងនិងគូទរបស់ខ្ញុំជើងរបស់ប៉ានៅតែញ័របន្តិចការអង្រួនគឺជារឿងត្រឹមត្រូវដែលត្រូវធ្វើការញ័របង្ហាញថាសាច់ដុំជើងកំពុងដំណើរការនេះមានន័យថាអ្នកបានធ្វើសកម្មភាពបានត្រឹមត្រូវអូដូច្នេះហើយទើបអ្នកហាត់បែបនេះខ្ញុំបានប្រើខ្សែកៅស៊ូចាស់មួយដើម្បីទាញវាឲ្យខ្លាំងតាមដែលអាចធ្វើទៅបានជើងរបស់ខ្ញុំឈឺហើយឈឺជប់ចាប់វាទាំងអស់គឺដោយសារតែអ្វីដែលខ្ញុំបានធ្វើអ្វីខុសខ្ញុំគ្រាន់តែច្របាច់វាពីរបីដងប៉ុណ្ណោះការព្យាបាលដោយកម្ដៅលើផ្លូវដែលឈឺនិងជប់ចាប់របស់ខ្ញុំសាច់ដុំនេះមានអារម្មណ៍ថារឹងមាំណាស់ការពង្រឹងសាច់ដុំទាំង3នេះនឹងធ្វើឲ្យការដើរកាន់តែងាយស្រួលនិងមានស្ថិរភាពជាងមុនលែងបារម្ភពីការធ្លាក់ទៀតហើយប៉ាគ្រាន់តែធ្វើវាដូចដែលខ្ញុំបាននិយាយ12ដងជាឈុតធ្វើ6-8ឈុតជារៀងរាល់ថ្ងៃសម្រាប់1នាទីបន្ទាប់ពីបញ្ចប់ឈុតមួយមានសុវត្ថិភាពនិងជាក់ស្ដែងប៉ាគួរតែជ្រើសរើសចិញ្ចៀនប្រឆាំងនឹងការរលាកប្រភេទនេះនៅពេលអនាគតអ្នកត្រូវតែជ្រើសរើសមួយដែលមានភាពធន់ខ្លាំងគុណភាពល្អគ្មានក្លិនមានតែពេលនោះទេដែលខ្ញុំអាចមានអារម្មណ៍សុវត្ថិភាពនិងស្រួលក្នុងការប្រើប្រាស់វាមើលនេះសម្ភារៈឡាតិចធម្មជាតិកម្លាំងស្ទុះងើបឡើងវិញស្មើគ្នាមិនរមាស់ស្បែកហើយវាមិនមានក្លិនទេស៊ីវជួនក្មេងស្រីល្អរបស់បងម៉ាក់ជៀនគូរបស់យើងពិតជាបានរៀបការជាមួយប្រពន្ធល្អមែនចូលយើងរៀបចំអាហារថ្ងៃត្រង់ទុកឲ្យពុកនិងកូនប្រុសនិយាយគ្នាលេងយប់នេះប៉ាបានមកចូលយើងបន្ថែមមួយឈុតទៀតដូចដែលកូនប្រសារស្រីរបស់អ្នកបានបង្រៀនយើងកូនប្រុសរបស់អ្នកនឹងហ្វឹកហាត់ជាមួយអ្នកខ្ញុំនឹងហាត់ជាមួយអ្នកជារៀងរាល់ថ្ងៃចាប់ពីពេលនេះទៅហ្វឹកហាត់យ៉ាងយកចិត្តទុកដាក់ជាមួយកូនប្រុសរបស់ខ្ញុំប៉ាមានអារម្មណ៍ធូរស្រាលណាស់សមាជិកគ្រួសារនិយាយចេញពីចិត្តបើប្រពន្ធខ្ញុំមិនបានដាស់ខ្ញុំថ្ងៃនេះទេខ្ញុំខកខានការធ្វើរោគវិនិច្ឆ័យរបស់ឪពុកខ្ញុំម្ដងទៀតយើងតែងតែនិយាយថាយើងនឹងត្រឡប់ទៅផ្ទះវិញនៅពេលដែលយើងមានពេលប៉ុន្តែឪពុកម្ដាយរបស់យើងចាស់ទៅលឿនណាស់ដែលពួកគាត់មិនអាចរងចាំឲ្យយើងមានពេលបានទេថ្ងៃនេះខ្ញុំបាននៅផ្ទះដើម្បីទៅជាមួយឪពុកខ្ញុំទៅណាត់ជួបគ្រូពេទ្យនិងហាត់ប្រាណជើងតើអ្នកគិតថាខ្ញុំបានធ្វើរឿងត្រឹមត្រូវទេសូមចែករំលែកគំនិតរបស់អ្នកនៅក្នុងផ្នែកមតិយោបល់ប្រសិនបើមនុស្សចាស់ក្នុងគ្រួសារក៏ដើរមិននឹងណហើយខ្លាចដួលប្រសិនបើឪពុកម្ដាយរបស់អ្នកដូចជាឪពុករបស់ខ្ញុំបានលាក់វាដោយសម្ងាត់ពីអ្នកចុចលើរូបភាពប្រវត្តិរូបរបស់ខ្ញុំដើម្បីចូលរួមការផ្សាយផ្ទាល់ឬចូលទៅកាន់ការតាំងបង្ហាញផលិតផលនៅលើគេហទំព័រហើយឲ្យវាទៅគាត់យើងក៏បានរៀបចំខ្សែរឹតជើងមួយឈុតផងដែរខ្ញុំបានរៀបចំឲ្យមាននរណាម្នាក់បង្រៀនអ្នកពីរបៀបប្រើប្រាស់វាមួយជំហានម្ដង